ស្សនកិច្ចជនជាទីមេត្រីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចម៉ែបានយាងត្រឡប់មកដល់មាតុភូមិកម្ពុជាវិញហើយបន្ទាប់ពីគង់ប្រថាប់នៅរដ្ឋធានីប៉េកាំងប្រទេសចិនអស់រយៈពេលប្រមាណជា1ខែព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បានយាងមកដល់ប្រទេសកម្ពុជាវិញហើយបន្ទាប់ពីគង់ប្រថាប់នៅរដ្ឋធានីប៉េកាំងប្រទេសចិនអរយៈពេលប្រមាណជា1ខែព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរបានសពព្រះរាជហឫទ័យយាងទៅកាន់រដ្ឋធានីប៉េកាំងប្រទេសចិនកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2023ដើម្បីពិនិត្យព្រះរាជសុខភាពតាមការយាងរបស់ក្រុមគ្រូពេទ្យចិនព្រះរាជដំណើរយាងនិវត្តន៍ដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរទទួលបានការថ្វាយព្រះរាជវឌ្ឍនកិច្ចទទួលព្រះរាជដំណើរពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់នៃស្ថាប័នជាតិមានដូចជាសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាសម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចក្រឡាហោមសកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចពិជ័យសេនាទេបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិព្រមទាំងព្រះញាតិវង្សនិងមន្ត្រីរាជការជាច្រើនអង្គនិងអ្នកទៀតសូមបញ្ជាក់ថាក្នុងកំឡុងពេលគង់ប្រថាប់នៅប្រទេសចិននេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរសពព្រះរាជហឫទ័យទទួលជួបសវនាការជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនិងភរិយាគឺលោកស្រីផឹងលីយិនផងដែរនៅថ្ងៃសុក្រទី24ខែកុម្ភៈឆ្នាំ2023ក្នុងពេលចូលគាល់និងជួបសវនាការនោះលោកប្រធានាធិបតីស៊ីជីនពីងបានលើកឡើងថាចាប់តាំងពីបង្កើតទំនាក់ទំនងការទូតរវាងចិននិងកម្ពុជាជាង65ឆ្នាំមកនេះទោះជាស្ថានភាពអន្តរជាតិមានការវិវត្តយ៉ាងណាក្តីក៏មិត្តភាពរវាងចិននិងកម្ពុជាគង់នៅស្ថិតស្ថេរជារៀងរហូតនិងបានបញ្ចេញនូវភាពរឹងមាំថ្មីហើយទំនាក់ទំនងទ្វេភាគីបានក្លាយជាគំរូអន្តរជាតិលោកស៊ីជីនពីងបានលើកឡើងទៀតថានេះគឺដោយសារតែចំណងមិត្តភាពដ៏ជ្រាលជ្រៅរវាងមេដឹកនាំជំនាន់មុនរបស់ចិននិងអតីតព្រះមហាក្សត្រនរោត្តមសីហនុលោកស៊ីជីនពីងក៏បានរំលឹកផងដែរថាការផ្ដល់មេដាយមិត្តភាពនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយសម្ដេចម៉ែក្នុងឆ្នាំ2020គឺដើម្បីថ្លែងអំណរព្រះគុណដល់ទ្រង់ចំពោះការចូលរួមចំណែកដ៏ពិសេសរបស់ទ្រង់ចំពោះទំនាក់ទំនងមិត្តភាពរវាងចិននិងកម្ពុជាលោកស៊ីជីនពីងបានលើកឡើងយ៉ាងដូចនេះថាយើងចង់ដឹកនាំទំនាក់ទំនងមិត្តភាពរវាងចិននិងកម្ពុជាដើម្បីអនុញ្ញាតឲ្យមិត្តភាពរវាងប្រទេសទាំងពីរបានឆ្លងកាត់ពីមួយជំនាន់ទៅមួយជំនាន់ហើយសរសេរជំពូកថ្មីមួយក្នុងការកសាងសហគមន៍ចិនកម្ពុជានៃអនាគតរួមគ្នាលោកប្រធានាធិបតីក៏បានសង្កត់ធ្ងន់ផងដែរថាប្រទេសចិនបានត្រៀមខ្លួនរួចជាស្រេចក្នុងការធ្វើការជាមួយកម្ពុជាដើម្បីកសាងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗចំនួន6នឹងគាំទ្រកម្ពុជាក្នុងការកសាងច្រករបៀងអភិវឌ្ឍឧស្សាហកម្មនិងច្រករបៀងត្រីនិងស្រូវដោយបន្ថែមថាប្រទេសរបស់លោកក៏ត្រៀមខ្លួនជាស្រេចក្នុងការពន្លឿនការកសាងសហគមន៍ចិនកម្ពុជានៃអនាគតរួមគ្នាក្នុងឱកាសនោះព្រះមហាក្សត្រខ្មែរបានសម្ដែងទឹកព្រះទ័យសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះទំនាក់ទំនងជាប្រពៃណីដ៏រឹងមាំរវាងកម្ពុជានិងចិន